អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីនៅចាំទូខ្ចងសាំងកាលពី10ឆ្នាំមុនទេពេលនេះធំពេញរូបរាងសង្ហាខ្លាំងណាស់ប្រទេសថៃជឿជាក់ថាប្រិមិត្តដែលនិយមតាមដានរឿងភាគថៃប្រកបជាបានស្គាល់ពីតារាសម្ដែងប្រុសវ័យក្មេងជីណូចាយ៉ានីនដែលបានសម្ដែងជាតួអង្គកុមារខ្ចងសាំងកាលពីជាង10ឆ្នាំមុនព្រមទាំងបានសាងកេរ្តិ៍ឈ្មោះល្បីល្បាញដោយកាលនោះតារាសម្ដែងរូបនេះពិតជាមានសមត្ថភាពដ៏ល្អថែមទាំងមានភាពគួរឲ្យស្រឡាញ់ទៀតផងមិនត្រឹមតែប៉ុណ្ណោះក្រោយពីទទួលបានភាពល្បីល្បាញក្នុងសាច់រឿងមួយនេះហើយជីណូក៏ទទួលបានការចូលរួមសម្ដែងនៅក្នុងរឿងភាគល្បីៗជាបន្តបន្ទាប់ដែលធ្វើឲ្យមហាជនជាច្រើនមានការកោតសរសើរពីសមត្ថភាពយ៉ាងល្អទាំងនៅក្មេងវ័យបែបនេះយ៉ាងណាមិញមួយរយៈពេលចុងក្រោយមកនេះជីណូហាក់មិនសូវបានប្រឡូកនៅក្នុងវិស័យសិល្បៈដោយកាលពីមុននោះទេដែលជាហេតុធ្វើឲ្យแฟนៗជាច្រើនមិនសូវបានឃើញមុខរបស់តារាប្រុសរូបនេះប៉ុន្តែស្រាប់តែកាលពីពេលថ្មីៗនេះយោងតាមប្រភពមួយបានបង្ហាញពីរូបថតប៉ុន្មានសន្លឹងរបស់ជីណូនាពេលបច្ចុប្បន្ននេះដែលធ្វើឲ្យแฟนៗជាច្រើនមានការភ្ញាក់ផ្អើលក្រោយពីបានឃើញមុខមាត់របស់កុមាររូបនេះដែលមានភាពខុសប្លែកកាលពីមុនព្រោះពេលនេះជីណូក្លាយទៅជាក្មេងប្រុសវ័យជំទង់ទៅហើយព្រមទាំងមានមុខមាត់ស្រស់សង្ហាខ្លាំងជាងកាលនៅពីក្មេងទៀតផងចាបងប្អូននៅចាំទេតួអង្គកុមារខ្ចងសាំងកាលពីជាង10ឆ្នាំមុនមកដល់នឹងពេលនេះគឺគេក្លាយទៅជាក្មេងជំទង់ទៅហើយយើងឃើញថាមុខមាត់របស់គេគឺមិនសូវប្លែកខ្លាំងនោះទេគឺកាន់តែសង្ហាហើយរឿងភាគមួយរឿងនេះផងដែរគឺពិតជាទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនហើយតួអង្គពិសេសដែលចាប់អារម្មណ៍គឺតួអង្គខ្ចងសាំងតូចនេះតែម្ដងកាលនោះគេនៅក្មេងពិតមែនប៉ុន្តែមានសមត្ថភាពសម្ដែងគឺពិតជាសមអត់ខ្ចោះតែម្ដងចា៎ហើយតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា